បាទសួស្តីបងប្អូនទាំងអស់គ្នាបាទជួបគ្នាសារជាថ្មីទៀតហើយជាមួយនឹងម៉ូតូចូលស្រុកថ្មីបាទថ្ងៃនេះគឺខ្ញុំធ្វើការបាទមិនធំលក់ធម្មតាយើងធ្វើការយកប្រភេទពួក VTEC ជាមួយនឹង Super 4ដែលរៀងដូចគ្នាឆ្នាំប្រហាក់ប្រហែលគ្នាដូចគឺពីរនេះខុសគ្នាតាមមួយឆ្នាំឯងយកមក compare ជូនបងប្អូនថាបាទ VTEC ខុសគ្នាបែបម៉េចប្រភេទ Super 4ខុសគ្នាបែបម៉េចបាទបងចង់បាន Super 4ឬក៏ប្រភេទ VTEC តើមួយណាល្អជាងបាទមួយណាស៊ីសាំងតិចជាងបាទចង់គួរយកមួយណាOK អញ្ចឹងប្រភេទនៅមុខនេះជាប្រភេទអានេះជាប្រភេទ Super 4បងប្អូនមើលតាមផ្លូវគឺរៀងដូចគ្នាអញ្ចឹងអីឆ្នាំវា04ចំមកប៉ុណ្ណាបាទជាប្រភេទឆ្នាំ04ហើយខាងនេះជាប្រភេទ VTEC ណាគេហៅថា VTEC 2បាទ VTEC 2ហ្នឹងឆ្នាំវាមានត្រឹមចុងឆ្នាំ2002រហូតបាទទៅដល់ចុងឆ្នាំ2003បាទចូល2004គេហៅ VTEC 3ឯងប៉ុន្តែ VTEC 3ជាមួយនឹង VTEC 2 option វាក៏ដូចគ្នាបងប្អូនណាបាទខុសគ្នាអត់មានខុសគ្នាហ្មងខុសគ្នាតែឆ្នាំទេហើយនឹងដុំប្រាំងក្រោយតែបើ VTEC 1ខុសពី VTEC 2បាទគ្រាន់តែសោតាមប្រក្របទេបងប្អូនណាបាទ VTEC 1គឺសោធម្មតាប៉ុន្តែបើនិយាយពីគុណភាពបាទប្រព័ន្ធភ្លេងគឺអែមដូចគ្នាអញ្ចឹងឥឡូវខ្ញុំមកធ្វើការ review ថាមើលទៅដូចគ្នាមិនដឹងថាអាណា VTEC ណា Super 4បាទអញ្ចឹងយើងចូលមកដល់ Super 4មុនអញ្ចឹងបងប្អូនមើលឃើញរៀងដូចគ្នាបងប្អូនណាអ្វីដែលយើងចម្លែកបំផុតគឺទី1បាទ Super 4មានចតុលកដាលបាទអញ្ចឹងប្រភេទ VTEC អត់មានទេណាបងប្អូនបាទប្រភេទ Super 4មានចតុលកដាលដែលបងប្អូនអាចវាយចតុលបញ្ឈរកង់ក្រោយបានហើយសម្រាប់ខ្នងក្រោយរបស់វាគឺប្រទាលវាអត់ធំទេបងប្អូនណាទាលវាមកល្មមទូទៅបាទសបកតែបងប្អូនចង់បានតែធំដាក់សបកកាន់តែធំទៅគ្រាន់តែប្រភេទប្រទាលធំដាក់ទៅឃើញសបកនេះវាកាន់តែធំទី2ជាមួយនឹងបូមក្រោយបាទបូម Super 4គឺអញ្ចឹងបាទមូលតល់អញ្ចឹងតែម្ដងអត់មានដុំខ្យល់ក្រោយទេតែអាហ្នឹងការពិតបងស្រឡាញ់អាចធ្វើការផ្លាស់ប្ដូរដាក់បូមលេងបូមថ្មីថ្មីបានអញ្ចឹងណាបាទមាន sensor ជំនួយបេនៃដូចគ្នាបាទប្រភេទហ្នឹងហើយជាមួយជាមួយទៀតគឺកង់មុខបាទខុសកាត់តប៊ូបាទកាត់តប៊ូនេះជាមួយនឹងដុំប្រាំងបាទគេហៅថាដុំប្រាំងទូចបើខាងខ្ញុំខ្ញុំហៅដុំប្រាំងទូចអញ្ចឹងណាហើយប្រព័ន្ធវាគឺសាមញ្ញអត់មានអីញ៉ៃញ៉ៃច្រើនទេកាច់សោឆេះបាទគឺដល់ដំណាក់កាលណាក៏វានៅឆេះ4ណាដូចជាភេទប្រព័ន្ធ VTEC ទេប្រព័ន្ធ VTEC គឺវាមានការផ្ដាច់ម៉ាស៊ីនពេលផ្លូវស្ទះអញ្ចឹងទៅតែកម្រិតស៊ីសាំងពីបទពិសោធន៍ពីអតិថិជនដែលគាត់ប្រើមិនខុសគ្នាប្រមាណទេបងប្អូនណាហើយពាក់ព័ន្ធជាមួយនឹងប្រភេទ Super 4បងប្អូនអាចដាក់កុងទ័រទូចនេះបានបាទព្រោះសារនេះវាប្រើខ្សែគីឡូទៅក្រោមជាមួយនឹងកង់មុខតែនេះយើងអត់តបាក់ដាក់ខ្សែកុងទ័រទេពេលអតិថិជនយកទៅក៏យើងរៀបជូនបងប្អូនឃើញថ្មីស្អាតអញ្ចឹងមិនមែនក្រដាសពន្ធថ្មីទេណាជាប្រភេទមកទឹកស្លាលេខហើយបាទអញ្ចឹងប្រភេទនេះដាក់កុងទ័រកាសូក៏បានជាមួយនឹង super កុងទ័រប្រភេទហ្នឹងក៏បានដែរបាទអញ្ចឹងបងប្អូនមើលទៅស្រឡាញ់មួយណាក៏បានហើយបើថាកម្រិតស៊ីសាំងមិនខុសគ្នាប្រហែលទេហើយរឿងពេលដែលមានបញ្ហាជួសជុលអានេះបាទស្រួលជួសជុលជាងបន្តិចបាទ OK ឥឡូវយើងមកចូលមកដល់ VTEC 2យើងវិញបាទជាមួយ VTEC 2នេះខ្ញុំឡើងជាមួយគេហៅថា Black Lover ដែលបងប្អូនចង់បានខ្មៅហើយបងប្អូនអាចអ្នកខ្លះអាចឆ្ងល់ចុះអានេះមិនកុងទ័រធំជាងបាទប្រភេទដៃលើអញ្ចឹងដៃហ្នឹងបងប្អូនឲ្យស្រឡាញ់ដូរបានដែរចង់បានអាលើក៏បានចង់បានអាក្រោមក៏បានដែរតាមចិត្តបងប្អូនអញ្ចឹងប្រភេទ VTEC ហ្នឹង option របស់វាគេហៅថាកង់ធំកង់ធំហ្នឹងគឺខ្នងរបស់វានេះបាទខ្នងរបស់វាហ្នឹងប្រទាលធំបងប្អូនណាទាលធំពេលដែលយើងដាក់សបកលេខនឹងទៅឃើញរីកស្អាតបើយើងយកទៅដាក់ Super 4ឃើញធំដូចគ្នាប៉ុន្តែគឺអត់សូវរីកធំស្អាតប្រហែលទេបាទតែទទួលយកបានហើយបូមនេះគឺមានអានេះស្រាប់តែម្ដងបាទអញ្ចឹងប្រភេទពួក VTEC ហើយជាមួយនឹងបំពាក់ជាមួយម៉ាស៊ីនគេហៅថា VTEC VTEC ហ្នឹងគឺម៉ាស៊ីនប្រព័ន្ធសំចៃសាំងបាទនេះបងប្អូនឃើញកាតែធំទេបាទនេះកាតែវាធំជាងប្រភេទពួកអាកាតែធម្មតាតែសន្ទុះវាវាអាចជិះគេហៅថារៀងខ្លាំងជាងប្រភេទធម្មតាបន្តិចបាទហើយជាមួយនឹងកាត់តប៊ូបងប្អូនឃើញទេបាទនេះកាត់តប៊ូធំបាទស្បែកប្រាំងធំបាទអញ្ចឹងតម្លៃស្បែកប្រាំងអានេះស្បែកប្រាំងធំជាងក៏វារៀងថ្លៃជាងតែมันខុសគ្នាប្រហែលទេបងប្អូនណាបាទចង់បងប្អូនស្រឡាញ់ពេញចិត្តមួយណាក៏បានដែរចង់បាន VTEC ក៏បានចង់បាន Super 4ក៏បានដែរបាទហើយតម្លៃมันខុសគ្នាប្រហែលទេហើយក្នុងនេះសិតតែមួយទឹកមួយទឹកស្លាកលេខហើយបាទស្លាកមួយទឹកស្លាកលេខយើងមានការធានាម៉ាស៊ីនប្រព័ន្ធភ្លើងអត់ចាញ់បងប្អូនទិញក្រដាសពន្ធថ្មីប្រហែលទេបងប្អូនណាបាទដោយសារម៉ូតូមួយមួយគឺយើងចម្រាញ់មែនទេបាទយកមកតម៉ាស៊ីនតាន់ម៉ាស៊ីនអែមមុននឹងលក់ជូនបងប្អូនធ្វើការ full service ទៀតអានេះជាប្រភេទទៅជុះបងប្អូនដឹងហើយប្រើរបស់ជុះវាតែងតែមានបញ្ហាឡាលោតសំខាន់គឺយើង full service ហើយថ្ងៃក្រោយមានបញ្ហាឡាលោតបងប្អូនអាចអញ្ជើញយកមក check មកជួសជុលកន្លែងណាអត់ត្រូវយកលុយយើងអត់លុយទេហើយអត់យកលុយទេហើយជាមួយនឹងតាំងពីក្បាលដល់ចុងកតុយបងប្អូនណាគ្រឿងបន្លាស់គឺយើងមានទាំងអស់តែម្ដងបាទអញ្ចឹងម៉ូតូនេះបងប្អូនចង់រំលោះក៏បានបាទទិញជាលុយសុទ្ធក៏បានយកម៉ូតូចាស់បវាយតោថែមថយបានដូចគ្នាបងប្អូនណាបាទព័ត៌មានបញ្ជាក់បន្ថែមបងប្អូនបងប្អូនអាចអញ្ជើញមកមើលដល់ទីតាំងហាងតតឥឡូវខ្ញុំឆេះពួកអឺ Super 4ឲ្យបងប្អូនស្ដាប់សលេងទេតើសលេងវាខុសគ្នាប៉ុណ្ណាបាទនេះម៉ាស៊ីនស្អាតទេមិនបាច់មួទេបងប្អូនណាបាទចុចបាច់ក្តឹងបាច់ក្តឹងតែម្ដងបាទ បាទសលេងអែមប៉ុន្តែប្រភេទពួក VTEC បើខ្ញុំទៅមិនខុសគ្នាប្រហែលទេសលេងរបស់វាបាទកាមេរ៉ាមែនមកខាងនេះតិចមកបាទយើងគៀកស៊ីម៉ាងតិចមកបាទអញ្ចឹងប្រភេទនេះអឺប្រើសោ chip គេហៅថា security system ការពារចោលលួចកាច់កអីហ្នឹងគឺវាបាទយកយកសោមកច្រឡងអត់សោវាគឺចោលចេញទេប៉ុន្តែតាពេលបាត់គឺបងប្អូនត្រូវចំណាយច្រើនប្រើពេលច្រើនតិចហើយហ្នឹងណាបាទអញ្ចឹងវាមានគុណសម្បត្តិគុណវិបត្តិដូចគ្នាបងប្អូនណាបាទ អាសលេងអែមហាត់ហាប់ណែនណែបងបាទហើយតោះតែម៉ាស៊ីនស្អាតប្រព័ន្ធភ្លើងអែមបេនអែមបានវាលឺអែមអញ្ចឹងបើសិនជាអត់ទេគឺអត់ទេបងប្អូនណាបាទ OK អញ្ចឹងបងប្អូនស្រឡាញ់ជួយមកមើលបានទីតាំងខាងបងប្អូននៅកែងស្តុបសាដេប៉ូបាទកាមេរ៉ាមែនដើរមកខាងនេះម្ដងកុំឲ្យថតទៅខាងហ្នឹងនេះដើរមកខាងនេះម្ដងអឺកុំឲ្យថតខាងហ្នឹងវាអត់សូវភ្លឺបាទអញ្ចឹងបងប្អូនដែលស្រឡាញ់បាទជួយមកមើលបានបាទទីតាំងខាងយើងនៅកែងស្តុបសាដេប៉ូបាទមកដល់ស្តុបសាដេប៉ូហ្នឹងឃើញហាងបងប្អូនហើយរកឃើញតាក់តតាមលេខទូរស័ព្ទ3ប្រព័ន្ធខាងលើមកហើយបងប្អូនក៏ថាខ្ញុំស្រឡាញ់ណាចង់មកមើលមកមើលលេងសិនអត់មកមើលបានបងប្អូនណាអត់តន់ទិញមកមើលលេងសិនក៏បានដែរខាងខ្ញុំបងប្អូនមិនតន់ទិញបាទមកមើលក៏ខ្ញុំសប្បាយចិត្តដែរចាំបាច់មកដល់ត្រូវតែទិញទេបាទមកដល់សួរនាំសិនក៏បានហើយប្រភេទយើងប្រភេទនេះគឺយើងមានច្រើនមានទាំងទឹកសាកលេខហើយមានទាំងក្រដាសពន្ធថ្មីបងប្អូនចង់បានកម្លាំងទូជាងនឹងសម្រាប់បងបង level beginner បាទចង់បានប្រភេទម៉ូតូកាហ្វេតទៅជុះយកទៅប្រើប្រាស់គឺយើងមានបាទមានទាំង Big Boy GPX Legend Stallion បាទមានច្រើនធ្វើមែនតើបាទចឹងបងប្អូនអាចអញ្ជើញមកមើលបានហើយសួរយោបល់ទីប្រឹក្សាបានមុននឹងបងប្អូនខ្ញុំប្រឹក្សាបងប្អូនបានមុននឹងបងប្អូនយកអញ្ជើញយកមួយណាហើយមួយទៀតសម្រាប់បងប្អូនមានម៉ូតូចាយយកមកវាយដូរថែមថយបានបងប្អូនណាបាទអញ្ចឹងក៏មករំទិញពីខាងយើងទៅយើងធ្វើ full service ជូនបងប្អូនអែមតែម្ដងហើយស៊ីម៉ាំងនេះលឺគឺខ្ញុំលក់ទៅគឺខ្ញុំមានបំពាក់ឆ្នុកជូនបងប្អូនអានេះមាន set ឈុត set របស់យើងតែម្ដងឈុត set យើងមានកញ្ចក់បាទកញ្ចក់ចេះចេះបើយើង free free ថ្មីហ្នឹងណាមានកញ្ចក់មានមួកមានឆ្នុកស៊ីម៉ាំងមានកបាំងផុកថែមសាំងជូនបងប្អូនអត់វិតនិងសេវាធ្វើបានមកបបងប្អូនយកប្រភេទក្រដាសពុនគឺយើង free ផ្លាកលេខជូនទៀតបាទ OK អញ្ចឹងវីដេអូថ្ងៃថ្ងៃហ្នឹងមានតែប៉ុណ្្នឹងទេហើយបងប្អូនមានចម្ងល់អី chat ចូល page ឬ call តំណតំណងតាមលេខទូរស័ព្ទ3ប្រព័ន្ធភ្លើង093 085ឬក៏បងប្អូនមើលក្នុង TikTok អាច chat ចូល TikTok ក៏បានដែរ OK សូមអរគុណសូមជម្រាបបាទជួបគ្នានៅវីដេអូក្រោយទៀត។